ទាំងសង្សារចាស់ទាំងលូយួនជីងហើយចោះមានណាផ្សេងទៀតទេ ខ្ញុំមិនយល់អ្វីដែលលោកនិយាយទេឲ្យខ្ញុំចុះពីឡានទៅ យ៉ាងម៉េចនៅចង់គម្រាមខ្ញុំទៀតហ៎ មិនចឹងខ្ញុំនឹងទៅប្រាប់ម៉ាក់លោកថាលោកធ្វើបាបខ្ញុំលោកនឹងមិនបានលុយសុំអីតែមួយសេន ល្អណាស់អញ្ចឹងនាងក៏មកសាងខ្លួនជាមួយនឹងខ្ញុំលំបាកពីការវិនិយោគរបស់ខ្ញុំច្រើនជាងមនុស្សធម្មតារហូតដល់10ដង គិតខ្លួនឯងហើយខ្ញុំមិនចង់ប្រាស់ជីវិតលំបាកជាមួយលោកទេ ត្រៀមខ្លួនផងយប់នេះមានកម្មវិធីជប់លៀង ជប់លៀងឯងខ្ញុំត្រូវត្រៀមអ្វីខ្លះ គឺត្រៀមគូក្បាលនាងនោះអី នេះមិនជីងហេតុអីក៏យួនជូហើយនឹងចៅភាសាខ្ញុំនៅមិនទាន់មកទៀតហ៎ ប៉ាចិត្តដល់ហើយចិត្តដល់ហើយនៅ2នាទីទៀតចិត្តមកដល់ហើយ អឺអឺអឺល្អល្អ ម៉ាក់លោកតាខ្ញុំមកដល់ហើយ អឺអឺអឺល្អណាស់មកអង្គុយចុះមក លោកតា អង្គុយចុះមក នេះជាកាដូដែលពួកយើងត្រៀមទុក អើគ្រាន់តែពួកឯងមកប៉ុណ្ណឹងបានហើយចាំបាច់យកកាដូមកធ្វើស្អី លោកគ្រូយន់ឆឹង នោះនោះពិតជាចៃដន្យមែន លោកគ្រូយន់ឆឹងរឿងពីម្សិលមិញខ្ញុំសុំទោសផងណាមានហេតុចាំបាច់ប្រហែលមិនធ្វើការងារលោកខូចខាតទេ ម្សិលមិញថតបានពាក់កណ្ដាលជាងថតសរសើរថាល្អខ្លាំងណាស់ពាក់កណ្ដាលទៀតមិនថតក៏បាន សំណាងល្អមែនដែលមិនធ្វើខូចពេលវេលា នួននួនឈរធ្វើអីអង្គុយចុះមក មកអង្គុយត្រង់នេះមកខ្ញុំនឹងឲ្យឃើញរូបថតដែលយើងថតពីម្សិលមិញ ចាល្អណាស់ ពិបាករណាស់ដែលយួនជើងស្និទ្ធស្នាលជាមួយនឹងនាងខ្ញុំស្មានតែយួនជើងចូលចិត្តនាងហើយតើ មានន័យថានួននួនយើងជាមនុស្សគួរឲ្យស្រឡាញ់មិនចឹងយួនឈឹងរបស់យើងមិនស្និទ្ធស្នាលជាមួយនួននួនទេយួនជូកូននឹងនួននួនប្រញាប់មានចៅឲ្យម៉ាក់ឲ្យបានលឿនណា មែនហើយតានឹងចាំឯងនឹងនួននួនយកចៅទួតមកឲ្យតាអឺប៉ុណ្ណឹងចុះទៅផឹកជាមួយតាបកែវទៅ បាទលោកតា លោកគ្រូយន់ឆឹង លោកគ្រូស្អីទៅនួននួនហើយខ្ញុំយួនជើងក៏បានដែរ យន់ឆឹង3ឆ្នាំមុនលោកដកខ្លួនចេញពីរង្វង់សិល្បៈនេះព្រោះតែព័ត៌មានចម្លងពីគេមែនទេការប៉ັດទៅខ្ញុំជឿជាក់លើលោករហូតមកថាលោកមិនបានលួចចម្លងពីគេនោះទេ អ្នកនាងជឿខ្ញុំដល់ថ្នាក់ហ្នឹងមែនទេ ប្រកាសណាស់លោកគ្រូយន់ឆឹងលោកគឺជា idol របស់ខ្ញុំលោកជាមនុស្សដែលពូកែខ្លាំងបំផុតរឿងលួចចម្លងមិនអាចទៅរួចនោះទេខ្ញុំជឿជាក់ នួននួនយួនឈឹងរបស់យើងមិនអាចទៅលួចចម្លងពីគេបានទេរឿងនេះយើងបានចាត់ការរួចរាល់ហើយតែយួនឈឹងរបស់យើងនេះមិនចង់បកអាក្រាតរឿងនេះ មិនចង់បកអាក្រាតហេតុអីទៅ ព្រោះរឿងនេះតាក់ទងនឹងមិត្តជិតស្និទ្ធរបស់គេគេមិនចង់បំផ្លាញអនាគតរបស់គេនឹងទើបជ្រើសរើសមិនព្រមនិយាយទៅ បានហើយបានហើយអ៊ំស្រីរឿងកន្លងហូតទៅហើយយ៉ាងហោចណាស់ក៏មាននួននួនជឿចិត្តខ្ញុំខ្ញុំក៏មានក្តីសុខហើយស្រានេះណាគឺជាគីវីណាទីនលុយ TTS អ្នកណាផឹកដូចឯងខ្លះផឹកមិនដឹងរសជាតិកុំផឹកអីវាខ្ជះខ្ជាយយើងមិនប្លែកចិត្តទេដែលម្ដាយឯងនិយាយប្រាប់ថាឯងមានទុកនៅក្នុងចិត្តម្នាក់ឯងមានអីក៏និយាយមកបើមិននិយាយអ្នកណាគេទៅដឹងទៅ គឺខ្ញុំមិនដឹងថាត្រូវនិយាយពីអ្វីទេ ហឹមមាត់រឹងតទៅឯងនឹងជួបរឿងពិបាកមិនខានទេ នួននួនពេលណាបានកូនមានចៅឲ្យម៉ាក់ម្នាក់ទៅហា រឿងនេះសម្រាប់លើយន់ជូខ្ញុំស្ដាប់តាមគេស្រាប់ហើយ យិនជូនេះស្ដាប់គាត់ម៉ាក់ខ្លាំងណាស់រឿងមានកូនកាន់តែលឿនកាន់តែល្អអេស្អីគេហ្នឹងយិនជូកាត់អីហ្នឹង នួននួនយួនចូលសវឹងហើយនាំទៅសម្រាប់ទៅណោះ យិនជូផឹកមិនកើតក៏ផឹកអី ម៉ាក់លោកតាខ្ញុំនាំគាត់ទៅសម្រាប់សិនហើយ នួននួនចាំខ្ញុំជូនទៅណាយួនជើងជួយស្អីឯងនៅផឹកជាមួយតានេះហើយឲ្យពួកគេទៅខ្លួនឯងទៅណែនួននួននាំអាក្បាលខូចនេះត្រឡប់ទៅវិញឲ្យលឿនទៅឃើញនាំតែទឹះមុខទឹះមាត់ខូចស្រាល្អជាងអស់ហើយ អញ្ចឹងពួកយើងទៅសិនហើយមកឆាប់ចូលមកស្វឹងហើយដើរយឺតៗទៅ មិនស្ដាប់បង្គាប់តអសោះ លោកកុំធ្វើបែបនេះលោកស្វឹងហើយណា ចូលចិត្តលូយួនឈឹងហ៎ លោកស្វឹងហើយលេងខ្ញុំសិនទៅ ឆ្លើយនឹងសំណួររបស់ខ្ញុំសិនតើមិនឆ្លើយទេនាងត្រូវឆ្លើយដល់រីករាយ ខ្ញុំឈឺណាលោកឈួតអីហ្នឹងអើយលោកស្វឹងហើយខ្ញុំនាំលោកទៅងូតទឹកស្រាប់ខ្ញុំណាមក សំថាមួយឆាប់ឆ្លើយនឹងសំណួររបស់ខ្ញុំមកបើមិនចឹងទេខ្ញុំនឹងធ្វើរឿងជាច្រើន ឲ្យខ្ញុំនិយាយអី សង្សារចានឹងលូយួនឈឹងនាងចូលចិត្តនរណាខ្លាំងជាងហ៎ ខ្ញុំមិនបានស្រឡាញ់អ្នកណាទាំងអស់ហ្នឹងមនុស្សដែលខ្ញុំស្រឡាញ់ នាងត្រូវតែថាខ្ញុំចង់ដឹងពីចម្លើយអីនាងមានប្តីហើយនាងមិនដឹងខ្លួនទេអីត្រូវតែស្រឡាញ់ខ្ញុំតែម្នាក់បានហើយ គឺអញ្ចឹងណាណាអញជួយរកអត់គេនៅចិត្តផ្លូវឈីងលូអញតិចបានទេខ្ញុំចាប់បានស្ទូឌីយោអូខេចាំជួបគ្នាណា នាងត្រូវការស្ទូឌីយោចុះហេតុអីបានជានាងមិនប្រាប់ខ្ញុំអញ្ចឹង ភ្ញាក់ហើយខ្ញុំធ្វើសុបបន្សាប់ជាស្វឹងឲ្យលោកហើយ មិនបាច់ទេយប់មិញខ្ញុំមិនបានស្វែងណា អញ្ចឹងរឿងយប់មិញ យប់មិញមានរឿងអីមែនទេ យប់មិញមានរឿងអីចាំមិនបានមែនទេចង់ឲ្យខ្ញុំជួយដាស់តឿនការចងចាំដែលប្រើរាងកាយដែរទេខ្ញុំគិតថាលោកជាមនុស្សដែលគ្មានគុណធម៌គ្រាន់តែជាមនុស្សដែលរំលង ណែឆាប់និយាយបន្តទៀតទៅ លោកជាមនុស្សចិត្តអាក្រក់ចិត្តខ្មាំងមកក្រា ខ្ញុំពិតជាមិនចាំបានពិតមែនតែខ្ញុំមិនថាទេបើសិនជារាងកាយមកទិនការចងចាំរបស់ខ្ញុំនោះ លោកប្រុសលូលោកនេះជាមនុស្សពូកែភ្លេចមែនណោះ អាឡូលេខាឈិនជួយទៅស៊ើបអាគារនៅផ្លូវឈិញលូឲ្យខ្ញុំតិចណា លោកប្រធានលោកប្រធានប្រាប់ថាអាគារនៅផ្លូវជីងលួននៅតែធ្លាក់ថ្លៃរយៈពេល5ឆ្នាំទៀត ទៅស៊ើបបន្តិចមកណា បាទខ្ញុំនៅទៅស៊ើបឥឡូវនេះ នៅនោះចាំបានស្ទូឌីយោហេតុអីចាំបាច់តែបាននៅផ្លូវឈីងលូខ្ញុំថាកន្លែងនេះមិនល្អទេហើយនៅក្រៅក្រុងទៀតខ្ញុំបានមើលក្នុងអ៊ីនធឺណិតថាទីនេះពីមុនណាធ្លាប់ជាទីបញ្ចុះសក់ដ៏ធំកណ្ដាលយកតាំងទៅលឺសំឡេងខ្លាចៗទៀតផងអត់អត់ទេណាខ្ញុំគ្រាន់តែគិតថាម្ដងនេះតម្លៃវាថោកល្អខ្ញុំថែមទាំងគិតថាមនុស្សម្នាក់អាចដើរលេងក្នុងក្រុងបានប្រហែលជាមិនដឹងពីភាពស្រស់ស្អាតរបស់វាទេនាងនេះអគតិមែនសិល្បៈគំនូដូចជានាងទៅទីណាក៏ស្រស់ស្អាតតែទាំងអស់ហ្នឹងអូមែនហើយ ឯងរៀបការរួចហើយហេតុអីមកប្រាប់យើងតតែសោះអញ្ចឹងបញ្ញាប់សារភាពមកប្តីឯងជានរណាទៅហ៎ប្រាប់យើងភ្លាមមកអឺអឺអូយអឺមិនអីទេមិនអីទេ 5សែន គ្រាន់តែប៉ុណ្្នឹងសោះ5សែនមែនទេនេះមកចម្រិតលុយហី យ៉ាងម៉េច5សែនវាថ្លៃមែនទេឡានមួយគ្រឿងនេះទើបតែយកមកពីបរទេសតម្លៃ30លាន5សែន5សែនវាថ្លៃត្រង់ណាទៅ មិនមែនអញ្ចឹងទេគ្រាន់តែប៉ាន់ទៅតែលោកមានធានារ៉ាប់រងឬមួយក៏ធ្វើតាមលំដាប់ទៅក៏បានដែរណាមែនហើយ មិនមានទេ5សែនមិនខ្វះសំបីតែម៉ាស៊ីន ធ្វើមិនទៅយកលុយ5សែនមកពីណាទៅប្រាក់ខែខ្ញុំពេញមួយឆ្នាំបានតែ5សែនប៉ុណ្ណោះលោក ខ្ញុំត្រកូលលី លោកលី ហឹម តែឡានរបស់លោកនេះមកចោះជន់គ្នាដល់តែពីរលោកក៏គួរមានចំណែកទទួលខុសដែរអញ្ចឹងហើយយើងមកជួយគ្នាចាត់ការរឿងនេះទៅលោកក៏ខុសពាក់កណ្ដាលដែរណា ខ្ញុំគិតថានាងនិយាយទៅខ្ញុំមកចតឡានជន់គ្នាដល់ទៅពីរតែកន្លែងនេះខ្ញុំជាអ្នកទិញលក់អីខ្ញុំចង់សួរនាងថានាងគិតយ៉ាងម៉េចដែរគ្រាន់តែខ្ញុំមកចតកន្លែងខ្លួនឯងមានច្បល់អីដែរទេ គ្មានយោបល់អីទេ ឃើញដែរទេខ្ញុំមើលតែពួកនាងដូចជាមិនចង់បងលុយឲ្យខ្ញុំសោះដូច្នេះហើយខ្ញុំនឹងទៅមានទិវារបស់ខ្ញុំឲ្យមកចាត់ការល្អជាង នេះធ្វើមិនល្អទៅ អាឡូអូមេធាវីអ៊ូយ៉ាងមែនទេហ្នឹងខ្ញុំឥឡូវនេះកំពុងតែនៅហាងថៃជាងឈឹងខ្ញុំចង់ប្រាប់លោកពេលនេះខ្ញុំកំពុងតែមានរឿង ក៏បានក៏បានខ្ញុំជាអ្នកបងខ្ញុំជាអ្នកបងអញ្ចឹងចាំសិនណាខ្ញុំទូរស័ព្ទសិន OK ជួយប្រញាប់តិចទៅថ្ងៃនេះខ្ញុំមានការប្រជុំសំខាន់ផង អញចាំមិនហ្នឹងទៅយកលុយមកពីណាមកអញនៅបាស្ទូឌីយោទៀតណាខ្ញុំទៅនិយាយទូរស័ព្ទសិនមិនអីទេមិនអីទេនួននួនខ្ញុំខ្ចីលុយគេល្អជាងអាឡូលេខាឈិន លោកប្រធានមានរឿងហើយ ហឹមមានរឿងអី លោកស្រីកំពុងមានរឿង តានេះកំពុងកើតអី ឡានបុកគ្នា ទឹកអនាម័យស្ត្រីក្លិនដែលមានវត្ថុធាតុដើមសំខាន់ៗចម្រាញ់ចេញពីធម្មជាតិដូចជា Chamomile, Peppermint Extract, Natural Antibacterial Inflammatory និង Aloe Vera Tocopol Vitamin E Skin Care ស្រាលស្រទន់ស័ក្តិសមបំផុតសម្រាប់ប្រើប្រាស់ជាប្រចាំថ្ងៃមានកម្រិត pH 4.5ការពារភាពស្ងួតរលាករមាស់ 10នាទីទៅហើយណាចាស់ពេលវេលារបស់ខ្ញុំមានតម្លៃណាស់សរុបទៅចង់បង់លុយតាមសម្រួលឬក៏ចង់ឡើងតុលាការ លោកចាំតិចសិនទៅមនុស្សរបស់ខ្ញុំកំពុងតែមកហើយ គ្រាន់តែ5សែនសោះក៏ឲ្យគេយកមកឲ្យដែរសម័យនេះអ្នកណាក៏មានលុយក្នុងទូរស័ព្ទដែរណែស្លាប់ហើយណែខ្ញុំមើលទៅពួកនាងគ្រាន់តែមកចង់បង់លុយតែប៉ុណ្ណោះ មិនអីទេនួននួនអញ្ចឹងខ្ញុំទៅចង់ការគេល្អជាងមិនបាច់ទេមិនបាច់ទេ អញ្ចឹងទៅណាណែបើមិនព្រមបង់លុយខ្ញុំនឹងទៅមេធាវី គ្រាន់តែ5សែនខ្ញុំចំណាយឲ្យ ហាគឺលូជន់ជូនតាលោកប្រតកលូនួននួនអញហៅគាត់មកមែនទេអឺការប៉ັດគេគឺអញក៏តន់អញនិយាយឲ្យខ្ញុំសម្រួលអារម្មណ៍សិនណា អូយស្លាប់ហើយលបងលូហេតុអីក៏មកអញ្ចឹង គ្រាន់តែឆ្កួតប៉ុណ្ណឹងយកដល់5សែនមែនទេ អ่ะ ឡានខ្ញុំទើបតែទិញមកមិនទាន់បានប្រហែលម៉ោងផងក៏ត្រូវបុកទៅហើយទើបបានជាមួម៉ៅហ្នឹងណា អញ្ចឹងខ្ញុំសូមណែនាំមកស្គាល់នេះជាភរិយារបស់ខ្ញុំ អឺលបងលូនេះជាប្រពន្ធរបស់បងណា ហើយអញ្ចឹងតើប្រយ៉ាងម៉េច អឺអឺខ្ញុំពិតជាមិនដឹងមែនបងលូអឺខ្ញុំមិនដឹងថាគាត់ជាបងថ្លៃរឿងឡានបុកនេះគឺតូចតាចទេ មាញ់មិញនេះខ្ញុំឮថាដូចជាចង់ផ្ញើរបស់ទៅឲ្យមេធាវីផងផ្ញើទៅក្រុមហ៊ុនរបស់ខ្ញុំតែម្ដងទៅលេខាជីនបញ្ជូនឲ្យធានារ៉ាប់រងឲ្យគេមកឆាយមើលបន្តិចទៅ អើមិនបាច់ទេមិនបាច់ទេមិនបាច់ទេអ่ะបងលូមិនបាច់ទេប៉ុណ្ណឹងមិនបាច់ទេ អឺណាស់ហើយចុះពួកជាងក៏មានចំណែកខុសដែរ អ่ะបងលូលឺហើយនៅអ่ะកាប់ទៅខ្ញុំគ្រាន់តែការពារសិទ្ធិខ្លួនឯងតែប៉ុណ្ណឹងទេ ការពារសិទ្ធិការពារសិទ្ធិដល់តែ5សែន អើមិនមែនអញ្ចឹងទេបងលូឡាននេះខ្ញុំទើបទៅយកមកពីបរទេសហើយពណ៌ខ្ញុំក៏ធ្វើដល់ខ្លួនឯងទៀតផងថែមទាំងអស់6សែន6ម៉ឺនទៀតផងក៏បានអញ្ចឹងទៅយ៉ាងនេះក៏បានអញ្ចឹងទៅបងលូបងថ្លៃក៏មកហាងឈិងចឹងដើម្បីដើរលេងដែរមែនទេអញ្ចឹងថ្ងៃនេះខ្ញុំចំណាយទៅលើគាត់ទាំងអស់អស់ប្រហែលក៏បានដែរទោះខ្ញុំគឺជាអ្នកចំណាយយ៉ាងម៉េចដែរដូច្នេះមិនបាច់ចាំបារម្ភទេខ្ញុំជាអ្នកចំណាយទាំងអស់ ចាត់ការបែបនេះពេញចិត្តដែរទេ លែងយកឲ្យមែនទេ អូមិនអីទេមិនអីទេខ្ញុំមិនហ៊ានទទួលទេ បានយកទៀតខ្ញុំក៏មិនហ៊ានដែរឥឡូវក្រុមហ៊ុនមានការប្រជុំពួកខ្ញុំទៅសិនហើយណា បងលូធ្វើដំណើរសុវត្ថិភាពស្លាប់ហើយបងលូនេះមានការប្រជុំអ្នកកាន់ភាហ៊ុននៅឧស្សាហ៍មកព្រោះតែរឿង នឹងនិយាយទៀតព្រោះរឿងរបស់លោកធ្វើឲ្យអ្នកដទៃក្តៅក្រហាយ ពុទ្ធហើយព្រះជាម្ចាស់ខ្ញុំមិនសប្បាយចិត្តដែលឡានរបស់ខ្ញុំជិះមិនទាន់បាន1ម៉ោងផងនេះត្រូវគេបងគិតមើលទៅថាខ្ញុំវាឈឺចិត្តប៉ុណ្ណា តែលោកក៏មិនគួរដាក់តម្លៃដល់5សែនដែរ 5សែននេះវាច្រើនណាស់ទៅមែនទេខ្ញុំគិតថាដាក់ប៉ុណ្ណឹងវាតិចផងមិនមែនទេមិនមែនទេខ្ញុំមិនចង់មានន័យថាអញ្ចឹងទេតោះពួកយើងចូលទៅដើរលេងសិនទៅតោះ រឿងនៅថ្ងៃនេះអរគុណលោកណាហើយហើយជួយចង់ស្លាប់ហើយ ដឹងថាថ្ងៃនេះជាថ្ងៃអ្វីដែរ ថ្ងៃនេះដូចដូចជាថ្ងៃឈិងហ្វយ ណាស់ហើយណាស់ចុះខ្ញុំមិនសួរក៏បានដែរ អំបាញ់មិញត្រូវតែភ្លៀងរងាខ្លាំងណាស់ខ្ញុំទៅងូតទឹកសិន អេនួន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 ហេយមកក្តៅណាស់អាឡូលោកគ្រូបែនលោកគ្រូបែនមកតាខ្ញុំតែមែនហើយ OK អរលឿនតិចណាហឹមហឹម រងារងាខ្លាំងណាស់ រងាហេតុអីក៏រងា រងាណាស់រងាខ្ញុំរងាណាស់រងាណាស់ នៅរងាទេទេ ខ្លាំងណាស់ លោកឈិនខ្ញុំគិតថាដាក់សំណើនេះវានៅ លោកជុនជូ ហ៎ លោកជាអ្នកបដូរកៅអៅឲ្យខ្ញុំមែនទេអំបាញ់មិញលោកប្រហែលមិនបាន មិញនេះខ្ញុំប្រជុំតាមអនឡាញ លើកក្រោយបោះប្រជុំតាមអនឡាញទៅបន្ទប់ធ្វើការទៅនេះជាបន្ទប់អង្គុយលេងបន្ទប់រួមណា ឲ្យខ្ញុំរើឲ្យបានចេញទៅល្អជាងហើយផ្ទះនេះនាងចង់ធ្វើអ្វីមួយប្រសើរតែចិត្តនាងចុះ ហេតុអីចាំបាច់ដំឡើងសម្លេងនោះក៏ឲ្យខ្ញុំអ្នកណាជាអ្នកបដូរឲ្យ កាលពីខ្ញុំមានណាទៀតទៅ លោកហេតុអីលោកធ្វើបែបនេះលោកកំពុងធ្វើអនាចារដាក់ខ្ញុំណាលោកលោកចង់ធ្វើអី